្ញុំព្រះករណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាតាណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ5កើតខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃសៅរ៍ទី7ខែកញ្ញាគ្រិស្តសករាជ2024ខ្ញុំឧបាសកបានវិលត្រឡប់មកបើកបន្ទប់សម្រាប់លោកអ្នកសប្បុរសឬធ្វើចិត្តឲ្យទៅជាសប្បុរសមានបំណងប៉ងប្រាថ្នាចង់សិក្សាធម៌របស់ព្រះដ៏មានព្រះភាកដែលជាពុទ្ធភាសិតក្នុងវិន័យបៃតងមាន21,000ប្រធមខណ្ឌក្នុងសុតនបៃតងមាន21,000ប្រធមខណ្ឌក្នុងព្រះអភិធម្មបៃតងមាន42,000ប្រធមខណ្ឌសរុបទាំងអស់មាន84,000ប្រធមខណ្ឌក្នុងពោលគឺ48,400ប្រធមខណ្ឌនេះមានសាវកខ្លះមានពពួកទេវតាសាវកខ្លះដូច្នេះទោះជាយ៉ាងណាក៏ដោយចុះទោះបីសាវកក៏ដោយចុះទោះបីទេវតាដែលមានភាសិតខ្លះក៏ដោយចុះក៏គង់នឹងសុទ្ធសឹងតែជាធម៌ប្រកបដោយប្រយោជន៍អស់លោកសាធុសប្បុរសទាំងឡាយបើដូច្នេះដែលខ្ញុំពោលថាក៏គង់នឹងមានប្រយោជន៍ចុះបើសិនជាយើងអត់ព្រមសិក្សារៀនសូត្រសោះយើងអត់ព្រមដឹងសោះធ្វើដូចម្តេចឲ្យទៅជាមានប្រយោជន៍បានព្រះគុណម្ចាស់លោកអ្នកណាម្នាក់ដែលសន្តាប់បន្ទប់ព្រះសទ្ធម្មបាក់ហើយអញ្ចឹងខ្ញុំព្រះករណាខ្ញុំរលឹកចាស់ផ្លឹកលើកបទនៃធម៌ពាក្យថាបន្ទិលមាន8យ៉ាងពាក្យថាបន្ទិលមន្ទិលមាន8យ៉ាងមន្ទិលមាន8យ៉ាងតើដូចម្តេចគ្រាន់តែយើងចាប់បត់ថាមន្ទិលបើនៅក្នុងអភិធម្មយើងឃើញបាត់ទៅហើយនៅត្រង់កន្លែងណានៅត្រង់អកុសល14កងឬនៅត្រង់អកុសល14
នេះនិយាយអំពីពាក្យថាមន្ទិលចុះកាលបើសិនជាយើងអត់សិក្សាសោះធ្វើដូចម្ដេចដើម្បីនឹងឲ្យធម៌នឹងជ្រាបចុះចូលទៅក្នុងសន្តានដើម្បីការពារនឹងដោះស្រាយនៅរាល់ទង្វើនឹងវិបត្តិទៅបានបើដូច្នេះពាក្យថាមន្ទិលបើយើងសរុបសេចក្តីឲ្យខ្លីមួយម៉ាត់ថាអវិជ្ជាបើអវិជ្ជាខ្ញុំឧបាសកក៏នឹងត្រូវសូត្រអវិជ្ជាយកមកឲ្យបងប្អូនឬផ្ញើសារនេះជូនទៅកាន់ព្រះសង្ឃ70,000អង្គវត្ត5,300វត្តនិងបរិស័ទលោកអ្នកដើរតាមកន្លងព្រះសម្មាសម្ពុទ្ធសុំចិត្តបើសូត្រហើយមិនបាច់សូត្រច្រើនពេកទេបើសូត្រហើយមេត្តាបញ្ញលឲ្យគាត់ខ្លាយទៅជាអ្នកមានបញ្ញាផងបើគ្រាន់តែសូត្រទេលើកឧទាហរណ៍អវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណំវិញ្ញាណបច្ចយានាមរូបង្នាមរូបបច្ចយាសលាយតនាសលាយតនបច្ចយាភាសាភាសាបច្ចយាវេទនាវេទនាបច្ចយាឧបាទានឧបាទានបច្ចយាភវោភវបច្ចយាចេតចេតបច្ចយាចរិយមរណសោកបរទេវតុកតោមនសបាយាសាសំភវតអេវមេតាសកេវលសទុក្ខខន្ធសសមុទយោហោតិសូមលោកអ្នកស្ដាប់ប្រាប់ខ្ញុំផងយល់ទេយល់ទេហើយមានបំណងចង់ឲ្យធននឹងទៅជួយមិនបានទេនេះគឺមច្ឆាតតិសតព្រះសម្មាសម្ពុទ្ធណាទេណាសូមបីតទេវតតព្រះអង្គជួយមិនបានទេសូមបីតសពពុទ្ធព្រះអង្គជួយមិនបានទេលោកអ្នកសំដាប់ហើយលោកអ្នកសំដាប់ខ្មែរហើយខ្មែរព្រះគុណហើយព្រះគុណខ្ញុំកណាខ្ញុំមិនមែនមានន័យថាស្ដីបន្ទោសទេពោលប្រកបដោយមេត្តាចិត្តក្រន្ធែបញ្ញត្តិលើកឧទាហរណ៍ឲ្យសាមញ្ញអ្នកមោតែប៉ុណ្្នឹងបានហើយអ្នកមោរីកិរិយានមស្ការដោយកាយវិការចិត្តអញ្ចឹងខ្ញុំព្រះកណាខ្ញុំក៏នឹងចាប់ដើមសូត្រហើយមនរភិក្ខុទាំងឡាយសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះមនរភិក្ខុទាំងឡាយពួកអ្នកក៏និយាយយ៉ាងនេះតថាគតក៏និយាយយ៉ាងនេះដូច្នេះដែរកាលបើបច្ច័យមានអវិជ្ជាជាដើមនេះកើតហើយផលមានសង្ខារជាដើមនេះក៏កើតឡើងផលមានសង្ខារជាដើមនេះកើតឡើងព្រោះកើតឡើងនៃបច្ច័យមានអវិជ្ជាជាដើមនេះបាត់ថាសង្ខារទាំងឡាយកើតមានព្រោះតែអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យភាសៈកើតមានព្រោះសលាយតនៈជាបច្ច័យវេទនាកើតមានព្រោះភាសៈជាបច្ច័យតណ្ហាកើតមានព្រោះវេទនាជាបច្ច័យឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យភពកើតមានព្រោះឧបាទានជាបច្ច័យជាតកើតមានព្រោះភពជាបច្ច័យសក្តិចាស់ស្លាប់សោកសឹកសូលំបាកកាយលំបាកចិត្តនិងសក្តិចង្អៀតចង្អល់ទាំងឡាយក៏កើតមានព្រោះជាតជាបច្ច័យកិរិយាកើតឡើងនៃកងតុកទាំងអស់នេះរមែងមានយ៉ាងនេះដូច្នេះឯងហេតុសសេតពីម៉ាត់បានហើយហេតុដែលជាអកុសលលោកទាំងឡាយណា
ដែលរកបានទេបើយើងធ្វើហេតុជាអកុសលដែលរកហេតុដែលរកផលថាជាផលជាកុសលបានទេក្នុងដែនផែនផុសសភានេះបើធ្វើហេតុជាអកុសលផលនោះក៏ជាអកុសលដែរសរសេរតែពីរហ្នឹងបានហើយព្រះសង្ឃគូបញ្យល់តែត្រឹម2ម៉ាត់បើសូត្រអវិជ្ជាបច្ចយាហ្នឹងសូមបីតែសម្រាយដែលខ្ញុំសូត្រមកអំបញ្ញមិញហ្នឹងណាមិនតែនឹងយល់ផងបើអញ្ចឹងនិយាយត្រឹមតែពាក្យថាហេតុបានហើយ cause and effect អស់លោកសាទៅសັບបរោះទាំងឡាយមិនដឹងថាពោលធោពីរស់របៀបម៉េចទៅបានពោលមិនបានទេពោលមិនកើតទេវាល្អពេកវាក្រៃពេកអញ្ចឹងខ្ញុំកណាខ្ញុំក៏នឹងចាប់ផ្ដើមប៉ុណ្ណឹងយកមកឲ្យបងប្អូនលោកអ្នកស្ដាប់នឹងគិតនឹងពិចារណាអស់លោកអ្នកមានចិត្តជាសប្បុរសអត់សង្កត់ចិត្តទៅស្ដាប់ព្រះសធម្មទៅរីឯលោកអ្នកដែលលំបាកក្នុងសន្តានចិត្តស្ដាប់មិនបានខ្ញុំសុំចិត្តតែមួយទេផ្ញើចែករំលែកទៅដល់អ្នកដទៃបើយើងស្ដាប់មិនបានគ្រាន់តែមានចិត្តសន្តោសធ្វើជាសប្បុរសព្រោះខ្ញុំជឿជាក់ថាគោគង់នឹងបកលអ្នកស្ដាប់បានព្រោះខ្ញុំបានសិក្សាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនូវសច្ចធម៌ទូងអន្លងព្រះសច្ចធម៌ប្រៀបបានដូចជាសត្វត្រី 95% ហែលចុះតាមបណ្ដោយខ្សែទឹកមី%ហែលទៅតឹងទឹករីឯ2%ហែលបញ្ច្រាស់ទឹកក៏គង់នឹងរួចផុតចាកស្មើគ្នានឹងព្រះអង្គទូងអន្លូងនោះទេណាពោលគឺអរិយសច្ចធម៌ក៏គង់នឹងមានបកលស្ដាប់បានខ្លះបែបដូច្នោះចែករំលែកទៅយកបនយកកុសលទៅប៉ុណ្ណឹងបានហើយអស់លោកសាទស័ពអរោះទាំងឡាយយើងទាំងអស់គ្នារួញក្តោបខ្លាំងណាស់มันមានវិជាទេคล้ายទៅជាមនុស្សទុបញ្ញាស្ដេចក៏ទុបញ្ញាមេក៏ទុបញ្ញាបណ្ឌិតក៏ទុបញ្ញាព្រះសង្ឃក៏ទុបញ្ញារះខ្មែរមានខ្ញុំក៏ទុបញ្ញាប្រែថាជាអ្នកមិនមានបញ្ញាការលើកមកនេះណាទេណាមិនមែនសង្កត់ឲ្យទៅ 100% ទេទៅតាមកម្រិតស្ដាប់ខ្ញុំឲ្យច្បាស់ណាទេណាបើយើងមានបញ្ញាទាំងអស់គ្នាគ្រប់យើងមិនមានវិបត្តិដូចយើងមាននេះទេសរសេរប៉ុណ្ណឹងបានហើយវាពិរោះហើយប៉ុណ្ណឹងបានហើយបងប្អូនឥឡូវនេះចូលមកដល់ប្រធានបទពោលគឺមន្ទិលនេះមាន8ប្រការឬ8យ៉ាងព្រះចិនស្រីលោកតាថាមនៈភិក្ខុទាំងឡាយមន្ទិលនេះមាន8យ៉ាងមន្ទិល8យ៉ាងតើដោយម្ដេចទៅណោតើដោយម្ដេចខ្លះតើដោយម្ដេចអេះមនៈភិក្ខុទាំងឡាយមនៈភិក្ខុទាំងឡាយមន្ទទាំងឡាយមានការមិនស្វាធ្យាយជាមន្ទិលនោះមួយពាក្យថាមន្ទនិយាយឲ្យស្រួលស្ដាប់មន្ទគឺសិលសាស្ត្រមន្ទគឺចេះស្ដា
មន់គឺអាចនិយាយបានថាធរបស់ព្រះដ៏មានប្រភពពាក្យថាមន់អាចការពារនៅរាល់ឧបសគ្គពាក្យថាមន់ប្រែថាធម្មគឺជាសភាវៈត្រត្រង់ចុះបើយើងអត់ស្វាធ្យាយអស់លោកសាទសពអរទាំងឡាយបានតែខ្ញុំប្រាប់ថាបរិស័ទហើយបរិស័ទបើស្ដេចមិនមានធោត្រូវតែមេមានធោបើមេមានធោបើមេមិនមានធោត្រូវតែប្រសងមានធោបើប្រសងមិនមានធោត្រូវតែបណ្ឌិតមានធោបើបណ្ឌិតមិនមានធោត្រូវតែរះខ្មែរមានធោចុះបើយើងទាំងអស់គ្នាមិនគ្រប់ចំនួននៃធោមានមន់នេះមកការពារយើងពីណាបានខ្ញុំថាដូចជាមិនលំបាកទេពីព្រោះហេតុអីបានថាមិនលំបាកបើស្រុកខ្មែរនេះវាឧត្តុងឧត្តមក្រៃខ្ញុំអត់បាច់និយាយទេមិនខ្វះទេធោលើកដំកើងនោះចុះបើស្រុកនេះប្រហាតែគ្នាព្រោះមានធរមានច្បាប់យើងអត់ពោលអត់និទានធ្វើដូចមិនដាច់និយាយឲ្យស្រួលស្ដាប់តាមបនតាមទៀនក៏មិនដែរយកធរមកសំដែងប្រាប់ឲ្យប្រកាសអត់ទេបងប្អូនបរិស័ទហើយបរិស័ទក្រោកឡើងសិក្សាធរខ្លួនឯងទៅបើដេកចាំនៅតែចាំឲ្យលោកអ្នកនាំអ្នកទាញយើងនេះសូមបីតែប្រពុតក៏ទាញមិនបានផងចឹងបានន័យថាក៏ជាមន្ទិលហើយមិនបានស្វាធ្យាយក៏ជាមន្ទិលទី1យើងប្រកាសណាស់បងប្អូនអញ្ចឹងពាក្យថាមន្ទិល1ម៉ាត់ហ្នឹងទេណាសរុបទាំងអស់ហ្នឹង8ហ្នឹងគឺមានមន្ទិលទាំងអស់អញ្ចឹងមន្ទិលហ្នឹងគឺវានៅក្នុងអកុសលធម៌ហើយមន្ទិលហ្នឹងគឺនៅក្នុងអកុសលដែល14 1មនរភិក្ខុទាំងឡាយផ្ទះទាំងឡាយមានការមិនថែទាំក៏ជាមន្ទិលពីរោះទេលោកអ្នកសន្តាប់ព្រះសទ្ធម្មបាក់ហើយផ្ទះទាំងឡាយលើកឧទាហរណ៍ទៅចុះរូបកាយជាតួផ្ទះភ្នែកច្រមុះអណ្តាតកាយចិត្តជាបង្អួចបើយើងមិនថែទាំហើយមិនសង្រួមអន្ទ្រីហើយប៉ាដែលមកកសាំងវរៈណាស់ទេណាចតុប៉ារសតសិលអន្ទ្រីយសាំងវរៈសិលមិនសង្រួមហើយអាជីវៈប៉ារសតសិលមិនសង្រួមហើយប៉ាដែលមកកសាំងវរៈសិលមិនសង្រួមហើយវានឹងអន្តរធានទៅទាំងអស់គ្នានេះលើក្នុងន័យធោចុះន័យលើក្នុងលោកយៈផ្ទះគឺអ្វីគឺនគរចុះបើនគរមិនថែរសាហើយបើនគរមិនមានដែនខណ្ឌសេមាហើយក្នុងកម្ពីស្រីហេតាប្រទេសបើព្រះរាជានោះមិនបានធ្វើរបងការពារធ្វើឲ្យគួរជាធំធំទេមានដើមឈើមានទឹកសម្រាប់ការពារទេស្ដេចនោះមេនោះប្រៀបបានដូចជាបរោះធ្លាក់ពីលើសំពោក្នុងកណ្ដាលសមុទ្រស្មើគ្នានឹងរឿងខ្មែរពីរោះទេលោកអ្នកសន្តាប់ខ្មែរបើនៅត្រង់ហ្នឹង
ឲ្យខ្ញុំពោលថាម៉េចលោកអ្នកអនុជនចំនួនក្រោយណាម្នាក់ដែលលោកបានសន្តាប់ខ្ញុំសុំចិត្តតែមួយទេកុំជេរខ្ញុំអីខ្ញុំបានប្រាប់អ្នកទាំងឡាយហើយខ្ញុំក៏សូមធ្វើការសកោតសរសើរក្មួយប្រុសស្រីចៅប្រុសស្រីដែលនៅកូរ៉េនៅជប៉ុនឬពិភពលោកដែលលោកកំពុងតែធ្វើការតវ៉ាទាមទារសេរីភាពមេខ្មែរធ្លាក់ទៅក្នុងទង្វើក្បត់មានទាំងសង្ឃមួយចំនួនក៏ខ្លាចទៅជាអ្នកអាចថាក្បត់ក៏បានដែរអស់លោកសាទស័តបរោះទាំងឡាយអញ្ចឹងផ្ទះទាំងឡាយមានការមិនថែទាំក៏ជាមន្ទិលខ្ញុំប្រាប់ហើយក្នុងធរគឺរូបកាយរបស់យើងគឺជាផ្ទះបង្អួច12ផ្ទះហ្នឹងណាតែណាបង្អួច12ក្នុងន័យធោក្នុងន័យនគរពលគឺប្រទេសមិនការពារគឺជាមន្ទិលមានវិបត្តិហើយព្រមទទួលទេប្រគុណម្ចាស់អស់លោកសាទស័ពអរោះទាំងឡាយខ្ញុំនៅតែអង្វរចិត្តថាបើប្រគុណម្ចាស់មិនធ្លាក់ទៅក្នុងវិធីសាស្ត្ររបស់ខ្មោចហូជាមិញក៏ពិតមែនអត់មានសន្តានចិត្តនឹងក៏ពិតមែនតែតង្វើដែលធ្វើគឺធ្លាក់ទៅក្នុងនោះហើយអង្វរមួយទៀតព្រះគុណម្ចាស់អង្គណាមួយអង្គមិនធ្លាក់ទៅក្នុងតង្វើនោះមេតាព្រះគុណម្ចាស់ចាប់ផ្ដើមសម្ដែងធម៌ទៅរីអែរះខ្មែរប្រាថ្នាចង់បានសុខលោកអ្នកទាំងឡាយចូលសិក្សាព្រះធម៌ទៅខ្ញុំជឿជាក់ថានរកែប្រែបាន2 3មនិលភិក្ខុទាំងឡាយការខ្ជិលច្រអូសជាមន្ទិលនៃការអញ្ចឹងណានៃសពុនៃសម្បុលទៅណាសរីរៈខ្ញុំលើកឧទាហរណ៍មនុស្សស្រីឲ្យស្រួលស្ដាប់បើស្រីនឹងខ្ជិលហើយការតាក់តែងរាងកាយខ្ញុំធ្វើជាឧទាហរណ៍ឲ្យស្រួលស្ដាប់ទៀតណាបានន័យថាជាមន្ទិលនៃសម្បុលសរីរៈស្រអាប់មិនថែទាំនេះក្នុងន័យចុះន័យធរបើខ្ជិលហើយការសិក្សារៀនសូត្រមិនមានហើយសរីរបស់មនុស្សនោះមិនមានទេកុំបាច់និយាយត្រឹមរះសាមញ្ញសូមបីតែស្ដេចសូមបីតែមេអ្នកដឹកនាំសូមបីតែព្រះសង្ឃសូមបីតែបណ្ឌិតសូមបីតែរូបបរិសសូមបីតែរូបស្ត្រីគឺมันមានសម្បល់សេរីសួស្តីទេចុះបើយើងធ្លាក់ទៅក្នុងទង្វើទាំងអស់ហ្នឹងហើយតើធ្វើដូចម្ដេចដើម្បីនឹងឲ្យបានសម្បល់ល្អមកវិញមានតែផ្លាស់គំនិតនឹងចេញទេអស់លោកសាទស័ពអរោះទាំងឡាយលោកអ្នកសរសេរប្រាប់ខ្ញុំផងអ្នកដើរទៅរកធរឯណាដែលឧត្តមក្រៃយ៉ាងហ្នឹងខ្ញុំសំទោសរកមិនបានទេផ្ញើកាយវិចារចិត្តចំពោះធោះហើយពីព្រោះវាឧត្តមក្រៃពេករកឲ្យស្មើអ្វីនឹងធោះនេះរកមិនបានទេអញ្ចឹងទី3មនិលភិក្ខុទាំងឡាយការប្រហែសធ្វេសគឺជាមន្ទិលនៃអ្នកថែរក្សាទាំងព្រមស្ដេចក៏ប្រមាថនិយាយឲ្យស្រួលស្ដាប់ថាប្រមាថទៅចុះអាប្រហែសហ្នឹងគឺប្រមាថហើយស្ដេចក៏ប្រមាថមេក៏ប្រមាថ
សង្ឃក៏ប្រមាថបណ្ឌិតក៏ប្រមាថព្រះខ្មែរមានខ្ញុំក៏នៅក្នុងនឹងប្រមាថដូចគ្នាបើដូច្នេះបើប្រមាថហើយវាជាមន្ទិលនៃការថែរក្សាហើយប្រមាថទាំងប្រមាថតៈផងប្រមាថថៈផងក្រននិយាយឲ្យសាមញ្ញក្រនតែបណ្ដោយឲ្យសាសដតីចូលក្នុងប្រទេសគ្មានលក្ខខណ្ឌគ្មានដែនខណ្ឌសីមាត្រឹមត្រូវនេះចាត់ថាជាអ្នកប្រមាថធ្ងន់ណាស់បងប្អូនសូមបីតែប្រទេសដែលគេសុក្រិតការពារមិនឲ្យបកលអ្នកបំពេញច្បាប់សូមបីតែមួយក៏នៅតែលំបាកការពារផងចុះតម្រាំបើខ្មែរថ្នាក់ហ្នឹងតោះខ្មែរបងប្អូនច្រើនក្រៃរកអ្វីមកឲ្យស្មើមិនបានទេព្រះគុណម្ចាស់ព្រះអង្គសណ្ដាប់ណាស់ទេណាកុំអអន់នឹងចិត្តខ្ញុំមកបាសោះអីខ្ញុំនៅតែយល់ឃើញថាគង់នឹងមានបរិះណាម្នាក់ស្ត្រីណាម្នាក់ឬសង្ឃណាម្នាក់ញញឹមថ្មីត្បិតតែខ្ញុំមិនឃើញប្រភពលោកខ្ញុំនៅជឿចឹងបើមិនមានប្រសង់សូម្បីតែមួយអង្គក៏ខ្ញុំនៅតែជឿទេវតាដែរបើទេវតានោះមិឆាតតិក៏គង់នឹងមានទេវតាសមាតតិដែរខ្ញុំមិនជឿថាខ្ញុំពោលនេះខុសធម៌ទេខ្ញុំមិនជឿទេនេះគឺពុទ្ធភាសិតសុតលោកអ្នកសំដាប់ទាំងឡាយអញ្ចឹងបន្ទិល8ប្រការទី5 កាលណាយើងទាំងអស់គ្នាប្រហែលហើយធ្វើហើយពោនេះមិនអស់ទេពាក្យថាប្រហែលនេះណាទេណាលើកមួយម៉ាត់ទៅចុះសតិសតិប្រធានណាសតិនេះគឺនៅត្រង់ណាបងប្អូនពោលគឺនៅត្រង់កម្លាំងណាទេណានៅត្រង់កម្លាំងសមាធិនៅត្រង់កម្លាំងសមាធិតើមានសតិហ្នឹងអស់លោកអ្នកសំដាប់ព្រះសទ្ធំទាំងឡាយចុះបើយើងបាត់សតិទៅហើយចុះបើយើងបាត់សមាធិចិត្តទៅហើយធ្វើប្រហែលឬខ្ញុំបានប្រាប់ស្ត្រីម្នាក់ពីយប់មិញស្គាល់សំណាញ់ទេថាស្គាល់ធម៌ព្រះដូចគ្នានឹងសំណាញ់ឬក៏ល្អឥតជាងហ្នឹង1000ដង1លានដងបងប្អូនព្រះធម៌មិនបានទេចឹងទីពោលគឺពោលគឺទី5តើដូចមួយដេចលោកពោលថាមនលភិក្ខុទាំងឡាយការប្រព្រឹត្តអាក្រក់ការប្រព្រឹត្តអាក្រក់ណាស់ទេណាចំពោះប្តីអដ្ឋកថាលោកពន្យល់ថាក្បត់ចិត្តប្តីជាមន្ទិលរបស់ស្ត្រីមែនទេសាក់របងទៅអាប្រុសក៏ដែរបើកាលណាយើងក្បត់ចិត្តប្តីហើយក្បត់ចិត្តប្រពន្ធហើយគឺជាមន្ទិលហើយកុំឲ្យនិយាយតែស្រីប៉ុន្តែភៈកាលណាស្ត្រីនឹងច្រើនលោកយកភៈនឹងមកដាក់ប៉ុន្តែប្រុសនឹងក៏បាននៅក្នុងនឹងដែរសង្ឃនឹងក៏នៅក្នុងនឹងដែរស្ដេចនឹងក៏បាននៅក្នុងនឹងដែរមេនឹងក៏បាននៅក្នុងនឹងដែរឲ្យតែបកលណាធ្លាក់ចុះចូលទៅក្នុងរងវងនឹងព្រះគុណម្ចាស់តែស្ដាប់ខ្ញុំអត់បានទេណាមិនមែនសរុបទាំងអស់ទេណាឲ្យតែគំនិតចិត្តនឹងគឺធ្លាក់ទៅក្នុងនឹងលើកឧទាហរណ៍ឃើញសង្ឃប្រព្រឹត្តធ្វើអំពើអាក្រក់មានចំនួនប្រមាណទៅហើយព្រះគុណម្ចាស់ញញឹមមកកុំយកខ្លួនទៅដាក់ក្នុងនឹងខ្ញុំឧបាសកមិនមែនពោលបំពេញទាំងសរុបទាំង70000អង្គនោះទេអញ្ចឹងបានសេចក្តីថា
ការប្រព្រឹត្តអាក្រក់ណាស់ទេណាចំពោះប្តីជាមន្ទិលរបស់ស្ត្រីលោកអ្នកសំដាប់ទាំងឡាយមិនដឹងថាឧត្តមក្រៃយ៉ាងដូចម្តេចទេទី6មនរភិក្ខុទាំងឡាយសេចក្តីកំណាញ់ជាមន្ទិលរបស់អ្នកឲ្យពាក្យថាខ្ជិលពាក្យថាកំណាញ់ក្រន់តែមេខ្មែរកំណាញ់ពោលគឺចិត្តមេត្តាយកតែខុសខុសនេះក៏ជាកំណាញ់រីឯសង្ឃមិនប្រាប់ឲ្យអស់សេចក្តីនឹងអាក៏ជាកំណាញ់នេះក្នុងធោអស់លោកសាទុសប្បរៈទាំងឡាយព្រះធម៌របស់ព្រះដ៏មានព្រះភ័ក្ត្រប្រកាសជាពិតជាពឹកស្ដាខ្លាំងខ្លះពេកណាស់អញ្ចឹងពីមួយវគ្គទៅមួយវគ្គពីមួយឃ្លាទៅមួយឃ្លាពីរស់រំដំក្រៃពេកណាស់មនរវិកោទាំងឡាយអកុសលធម៌ដល់លេមកជាបន្ទិលក្នុងលោកនេះនឹងលោកខាងមុខចប់ខ្មែរធ្វើមិនកើតទេបើលោកនេះធ្វើមិនបានទៅហើយអញ្ចឹងវាកំណាញ់ហើយសេចក្តីកំណាញ់នេះវាជាបន្ទិលពោលគឺអកុសលធម៌នេះវាជាបន្ទិលក្នុងលោកនេះផងខណ្ឌក្នុងលោកខាងមុខផងយ៉ាងណាតែណាអកុសលអ្នកសាសទៅខ្ញុំប្រាប់ទៅបើលំបាកយកណានិយាយពីពាក្យថាហេតុខ្ញុំប្រាប់ហើយសរសេរមកហេតុបើហេតុជាអកុសលផលក៏ជាអកុសលពីរស់ណាស់បងប្អូនមនរភិក្ខុទាំងឡាយមន្ទិលដល់លើសជាងមន្ទិលទាំងអស់នោះគឺអវិជ្ជាជាមន្ទិលយ៉ាងក្រៃលែងមនរភិក្ខុទាំងឡាយមន្ទិល8យ៉ាងនេះឯងលោកអ្នកសំដាប់មន់ទាំងឡាយមានការមិនថ្វាតជាជាមន្ទិលផ្ទះទាំងឡាយមានការមិនថែទាំក៏ជាមន្ទិលការខ្ជិលច្រអូសទាំងឡាយក៏ជាមន្ទិលនៃពោសម្បល់ណាស់ទេណាការប្រហែសធ្វេសក៏ជាមន្ទិលនៃការថែរក្សាការប្រព្រឹត្តអាក្រក់ចំពោះប្តីក៏ជាមន្ទិលរបស់ស្ត្រីសេចក្តីកំណាញ់ជាមន្ទិលរបស់ការឲ្យអកុសលធម៌ដល់លេមកទាំងឡាយជាមន្ទិលក្នុងលោកនេះនិងលោកខាងមុខមន្ទិលដល់លើសជាងមន្ទិលក្នុងលោកនេះគឺអវិជ្ជាជាមន្ទិលយ៉ាងក្រៃលែងខ្ញុំសូត្រហៃតាអវិជ្ជាព្រះអង្គត្រាស់ថាមនរភិក្ខុទាំងឡាយពួកអ្នកក៏និយាយយ៉ាងនេះតថាគាត់ក៏និយាយយ៉ាងនេះដូច្នេះដែរកាលបើបច្ច័យមានអវិជ្ជាជាដើមនេះកើតហើយផលមានសក្ការជាដើមនេះក៏កើតឡើងផលមានសក្ការជាដើមនេះកើតឡើងព្រោះកើតឡើងនៃបច្ច័យមានអវិជ្ជាជាដើមនេះត្បិតថាសង្ខារទាំងឡាយកើតមានព្រោះតែអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យផាសៈកើតមានព្រោះសលាយតនៈបច្ច័យវេទនាកើតមានព្រោះផាសៈជាបច្ច័យតណ្ហាកើតមានព្រោះវេទនាជាបច្ច័យឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យភពកើតមានព្រោះឧបាទានជាបច្ច័យជាតិកើតមានព្រោះភពជាបច្ច័យសក្តិចាស់ស្លាប់សោកសឹកសោលំបាកកាយលំបាកចិត្តនិងសក្តិចង្អៀតចង្អល់ទាំងឡាយក៏កើតមានព្រោះជាតិជាបច្ច័យកិរិយាកើតឡើងនៃកងទុកទាំងអស់នេះរមែងមានយ៉ាងនេះដូច្នេះឯង
ល្មមស្ដាប់បានហើយបដូររូបបដូរប្រានទៅដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធំវន្តមិធម្មំវន្តមិសង្ឃំវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបលោកអ្នកមានបំណងប៉ងប្រាថ្នាចង់សិក្សាព្រះធម៌នៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាទាន។